ថ្ងៃនេះគឺជាថ្ងៃទិវាបរិស្ថានអន្តរជាតិអញ្ចឹងខ្ញុំមានមនុស្សចំនួន5នាក់ដែលថ្ងៃនេះខ្ញុំនឹងឲ្យពួកគាត់ប្រកួតសាំងសង់ទៅលើការថែរក្សាបរិស្ថានអញ្ចឹងខ្ញុំមើលទៅឲ្យឃើញថាពួកគាត់ថែរក្សាបរិស្ថានដោយវិធីសាស្ត្រណាហើយខ្ញុំគិតថាវីដេអូនេះនឹងមានកំណត់អប់រំខ្លះៗសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់អ្នកដែលមានកំណត់ថែរក្សាបរិស្ថានល្អជាងគេគឺជាអ្នកឈ្នះអ្នកឈ្នះនឹងទទួលបានលុយចំនួន50,000រៀលតោះឲ្យលោកទាំងអស់គ្នាអូខេថ្ងៃនេះដែរយើងនឹងប្រកួតគ្នាសាំងសង់ទៀតហើយហើយសម្រាប់ប្រធានបទរបស់យើងថ្ងៃនេះគឺការថែរក្សាបរិស្ថានយេយ៉ាងណាពួកអាយមានវិធីសាស្ត្រណាដើម្បីថែរក្សាបរិស្ថានរបស់យើងឲ្យបានស្អាតល្អសង់ឲ្យនឹងចេញមកអូខេហេបងអូខេអញ្ចឹងសូមទៅចាក់ផ្លោតត្រៀមខ្លួនដល់គ្នាយើងហើយបងអូខេតោះសូមត្រៀមប្លុកមួយរាប់ហើយ1 2 3ចាប់ផ្ដើម Let's go អូនេះគឺជាប្លុកដែលគីរ៉ារៀបគ្នាយើងមកយ៉ាទៅហើយទៅហើយប៉ាប៉ោះស Let's go Let's go ចាំមើលថាគ្នាថាគីរ៉ាគាត់សាងសង់អីគេដែរយ៉ាងណាវិញគឺពូស្អីស៊ីអូលឿនមែនទេយើងមកពូស្អីស៊ីវាបានប៉ុណ្ណេះហើយយើងមកប៉ោះបៃតងរៀងចាស់ហើយយើងមកអាចទូទាយបានថាពូស្អីស៊ីគាត់សាងសង់អីគេយ៉ាងណាវិញគឺជូលៀននេះយើងមកជូលៀនជូលៀនគាត់សាងសង់គេដែរយើងមកអូដូចតែនេះបន្ទប់អីមួយអញ្ចឹងយ៉ាថែសាបាថាក្នុងផ្ទះហ្នឹងមើលទៅយើងមកចំណែកខ្លះវិញគឺ Bacon is king មក Bacon is king ចំបៀសអីគេទីមានរូបមនុស្សឆមានអីគេសមានតុកមានអីអង្គុយនេះយ៉ាអូកន្លែងអាំងសាច់ហ្នឹងយើងមកអូចំណែកខ្ជុះខ្មែររបស់យើងវិញគឺចេញមករៀងរូបមនុស្សតែម្ដងយ៉ារូបមនុស្សគេធ្វើអីដែរយើងមកខ្ញុំគិតថាមនុស្សប្រហែលជាបោះសំរាមមើលទៅយ៉ាមនុស្សបោះសំរាមអីចឹងណារ៉ៃទាំងអស់គ្នាអញ្ចឹងឥឡូវនេះពួកគាត់កំពុងតែសាំងសង់ទៅលើការថែសាបរិស្ថានរបស់ពួកគាត់អីតែមើលពួកគាត់ថែសាបរិស្ថានដោយវិធីសាស្ត្រណាដែរបើសិនជាគ្នាយើងចូលចិត្តកុំភ្លេចចុចបេះដូងទៅលើវីដេអូនេះម្នាក់មួយផងហើយកុំភ្លេចណា follow page ក៏ដូចជាចុច subscribe ឲ្យខ្ញុំម្នាក់មួយផងតើតាំងយ៉ាងដល់ម៉ោងហើយត5 4 3 2 1 0ទឹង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 តារាទាំងអស់គ្នាឥឡូវនេះពួកអត់ឯងបានសាំងសង់រួចរាល់ហើយឥឡូវនេះក៏ដល់ម៉ោងបងដាក់ពន្ទូទៅចូលមកដល់ការថែសាបរិស្ថានទី1គឺការថែសាបរិស្ថានរបស់គីរ៉ាខ្វាសុន Hello គីរ៉ា Hello បងអីយ៉ាពងធ្វើអីហ្នឹងពងបោះផ្ទះបងពងបោះផ្ទះពងបោះផ្ទះអូអូពងបោះដីនេះយើងមកនេះបោះក្នុងដីគេអូបោះដីអូខេអូខេអញ្ចឹងនេះគឺជាអីគេដែរនេះយើងមកមើលអូសម្រាប់បូមធូលីនេះយើងមកហ្នឹងហើយគឺសម្រាប់បូមដីហ្នឹងឯងយ៉ាគេបោះឲ្យគេបូមអូខេអញ្ចឹងនេះគឺជាសម្រាប់បូមដីត្រូវទេត្រូវបងត្រូវអូខេហ្នឹងហើយសម្រាប់បូមដីអូវាបានលយមែនទេនេះយើងមកវាដូចគាត់មកមើលគេអញ្ចឹងដោយសារតើថ្ងៃហ្នឹងគឺជាថ្ងៃទិវាបរិស្ថានអន្តរជាតិនឹងគីរ៉ាចូលរួមបោះផ្ទះបោះដីអីស្អាតអញ្ចឹងណាត្រូវបងយើងត្រូវបោះផ្ទះបោះអីស្អាតអញ្ចឹងទៅដើម្បីឲ្យយើងមានអនាម័យនៅជុំវិញខ្លួនយើងអញ្ចឹងហើយមានសុខភាពល្អទៀតបងអូហ្នឹងហើយហ្នឹងហើយគ្នាយើងមកកាលណាបរិស្ថានជុំវិញខ្លួនយើងស្អាតគឺវាធ្វើឲ្យយើងមានសុខភាពល្អដូចគ្នាហ្នឹងហើយមានអនាម័យល្អអញ្ចឹងទៅយើងកម្រនឹងកាត់រោគអីផ្សេងៗអាព្រោះអត់មានមេរោគអីចូលខ្លួនយើងទេអូខេអញ្ចឹងល្អមែនទែនយើងគួរតែបោះដីបោះសំរាមជុំវិញខ្លួនជុំវិញផ្ទះរបស់យើងឲ្យស្អាតល្អទៅយើងបានហ្នឹងហើយបូមតលីបូមអីស្អាតដូចគាត់ទៅហ្នឹងហើយអញ្ចឹងនេះគឺជាយុទ្ធសាស្ត្រឬមួយក៏ទង្វើនៃការចូលរួមក្នុងការថែរក្សាបរិស្ថានរបស់គីរ៉ានេះយើងមកអូខេអញ្ចឹងល្អមែនទែនគីរ៉ាចំណុចនេះគឺល្អបងស្រឡាញ់បងចូលចិត្តហើយសម្រាប់បន្ទូក៏បងឲ្យរហូតដល់10ពន្ទូទៅចូលមកដល់ការថែរក្សាបរិស្ថានទី2គឺការថែរក្សាបរិស្ថានរបស់ភូសៃស៊ីអូ Hello ភូសៃស៊ីហៃបងអូពុកធ្វើអីហ្នឹងចៅសម្រាមអូចៅសម្រាមអូអញ្ចឹងនេះគឺជាធុងសម្រាមអូខេអញ្ចឹងភូសៃស៊ីគាត់វាធុងសម្រាមហ្នឹងហើយវាធុងសម្រាមដើម្បីចៅសម្រាមអញ្ចឹងហ្នឹងហើយបងធម្មតាសម្រាមគាត់ទៅចៅក្នុងធុងក្នុងអីវាមានរបៀបរៀបរយកុំឲ្យវាហោះពេលវាពេះកាទៅអាចចូលទឹកឬក៏ទៅក្នុងប្រៃក្នុងអីទៅវាអត់ស្អាតទេបងវាមិនពុលបរិយាកាសពុលអីចឹងណាយ៉ាហ្នឹងហើយពេលដែលសម្រាមហ្នឹងវាហោះចូលទឹកវាហោះចូលប្រៃអីវាធ្វើឲ្យយ៉ាបំពុលនៅទឹកធ្វើឲ្យទឹកហ្នឹងលែងស្អាតអញ្ចឹងយើងញ៉ាំទៅវាអាចនឹងធ្វើឲ្យយើងចុកពោះឬមួយក៏មានសុខភាពអត់ល្អដែរត្រូវទេហ្នឹងហើយបងហ្នឹងហើយអញ្ចឹងវាផ្ដើមចេញពីយើងទាំងអស់គ្នាបាទគួរតែថែរក្សាបរិស្ថានឲ្យបានល្អកុំបោះសំរាមពីវាពីកាលដូចគាត់និយាយអញ្ចឹងគួរតែដាក់ចូលក្នុងធុងសំរាមណាហ្នឹងហើយបងមានអីអត់មានសារទៀតមានធុងហើយមិនដាក់ទៀតដឹងនិយាយមិនទេអូត្រឹមត្រូវយើងហ៎ក៏មានធុងហើយអត់ដាក់សំរាមចូលទៀតដឹងនិយាយមិនទេគួរតែដាក់ចូលក្នុងធុងទៅហើយក្នុងធុងហ្នឹងចុះពីអានេះជៀនពេជ្រទៅហើយពីណាគេបោះចោលជៀនពេជ្រហ្នឹងអូមិញខ្ញុំរបូតដៃបងបោះសម្រាមមិញរបូតអូបោះសម្រាមមិញបោះរបូតអស់នឹងជៀនមកដែរអូចាប់បារាយមកអញ្ចឹងបោះចោលធុងសម្រាមជាងខ្ញុំសុំរឹសណាថ្ងៃពាក់កាត់យកហើបផងអូខេអូខេលេខសាយទីនេះយើងបាទអញ្ចឹងសរុបមកវិញគ្នាយើងគួរទៅចោលសម្រាមនៅក្នុងធុងឲ្យបានត្រឹមត្រូវបាទជាវិការបំពល់បកឋានផ្សេងៗដូចខ្ញុំនិយាយមិញអញ្ចឹងអញ្ចឹងពូសៃស៊ី
សម្រាប់បន្ទប់ខ្ញុំឲ្យលោតទៅដល់ដល់បន្ទប់ដែរចង់មកដល់ការថែសាបឋមបន្ទប់គឺការថែសាបឋមរបស់ជូលៀនឬមកគឺយើងហៅថាបងស្រឡាញ់អូននេះយើងបាទឈ្មោះគាត់ក្នុងហ្គេមឥឡូវគឺបងស្រឡាញ់អូនហេឡូបងស្រឡាញ់អូនហេឡូបងអូខេអញ្ចឹងនេះអីគេដែរអូនវាផ្ទះវិឡាមួយចេញមកហ្នឹងមិនថែសាបឋមមិនវិញនេះអូបងនិយាយទៅមិនត្រឹមតែការថែរក្សាបរិស្ថានតាមរយៈការបោះសំរាមឬក៏ចោលសំរាមឯងបងនិយាយទៅយើងត្រូវថែរក្សាបរិស្ថានតាមការដាំដើមឈើដើម្បីឲ្យមានខ្យល់បរិសុទ្ធដែរអញ្ចឹងណាអូអញ្ចឹងអានេះឆ្លោះប្រចាំងពីការដាំដើមឈើជុំវិញផ្ទះយើងដើម្បីទទួលយកខ្យល់បរិសុទ្ធឯណាហ្នឹងហើយបងអូស្មាសង់ផ្ទះមកវិឡាមកជួយថែសាបឋមដែរមួយទៀតបងយើងត្រូវបើកទ្វារបើកប្រអួចឲ្យជុំវិញផ្ទះយើងណាឲ្យខ្យល់បរិសុទ្ធវាចូលទៅក្នុងផ្ទះយើងដើម្បីឲ្យយើងដកដង្ហើមទៅវាមានតែខ្យល់បរិសុទ្ធដែលយើងបានដាំដើមឈើដូចនិយាយពីដើមអញ្ចឹងបងអូយើងបើកទ្វារបើកប្រអួចដើម្បីទទួលយកខ្យល់បរិសុទ្ធដូចជាអុកស៊ីហ្សែនដែលទទួលបានពីដើមឈើហ្នឹងឲ្យវាផ្លាស់ប្ដូរបរិយាកាសក្នុងផ្ទះអញ្ចឹងមែនហ្នឹងហើយខ្ញុំគិតចឹងដែរយើងបាទគូតែបើកទ្វារបើកប្រអួចចោលខ្លះទៅនេះយើងបាទកំបិតទ្វារជិតពេលជូនកាអុកស៊ីហ្សែនក្នុងផ្ទះរបស់យើងគឺវាអត់សូវគ្រប់គ្រាន់សម្រាប់យើងទេយើងគួរតែបើកទ្វារបើកប្រអួចដើម្បីឲ្យផ្លាស់ប្ដូរបរិយាកាសក្នុងផ្ទះរបស់យើងណាឲ្យវាខ្យល់ល្អអាក្រក់ឲ្យខ្យល់អត់ល្អនឹងវាចេញខាងក្រៅហើយឲ្យផ្លាស់ប្ដូរជាមួយអុកស៊ីហ្សែនចូលទៅខាងក្នុងវិញអញ្ចឹងនេះយើងគួរតែបើកទ្វារបើកប្រអួចចោលខ្លះទៅហ្នឹងហើយហ្នឹងគឺជាកំណត់ល្អដែរហ្នឹងហើយល្អៗៗខ្ញុំច្រើននឹកកំណត់ល្អឃើញហើយខាងក្រៅគួរតែដាំកូនឈើដាំដើមឈើអីជុំវិញផ្ទះឲ្យបានច្រើនទៅគឺកាន់តែច្រើនកាន់តែល្អហ្នឹងហើយអាហ្នឹងតាមកំណត់របស់ខ្ញុំក៏គិតចឹងដែរហើយសម្រាប់ផ្ទះសម្រាប់ដាំឈើអីក៏វាជាមកស្អាតដែរនេះណាជាមកវិញវិឡាអីលុយមកគេមានតូងនេះជុំនេះមានតូងគេហ៊ីងសែតជុំអូមានហ៊ីងសែតនៅលើតូងអរ៉ាអញ្ចឹងការរបៀបបកស្អាតអញ្ចឹងជូលៀនសម្រាប់បន្ទប់គឺបងឲ្យរហូតទៅដល់10បន្ទប់ដែរតែចុះមកដល់ការថែសាបរិស្ថានបន្ទប់គឺការថែសាបរិស្ថានរបស់ Idol ខ្ជូបខ្មែរគូឌីខ្ជូបគូឌីបងយ៉ានេះគឺជាការថែសាបរិស្ថានមិនដែរយើងបាទមើលយល់អូនៅលើនេះមានអសក៏ដាក់ថែនិស្សិតផ្លាស្ទិកអូនិស្សិតផ្លាស្ទិកហ្នឹងឯងខ្ញុំឃើញបងប្រុសម្នាក់ហ្នឹងគឺគាត់តែងតែដើរប្រមូលសម្រាមតាមទីសាធារណៈហ្នឹងមែនហ្នឹងហើយអូអញ្ចឹងមើលនិយាយខ្លួនឯងមើលឆ្លប់ប្រចាំងមិនដែរហ្នឹងហើយបងសម្រាប់ខ្ញុំខ្ញុំគិតថាការថែសាបឋានគឺមិនមែនធម្មតាបុគ្គលគ្រប់រូបត្រូវតែចោលសម្រាមឬក៏សម្អាតផ្ទះអីឬក៏មានធម្មជាតិអីទៅប៉ុណ្្នឹងទេខ្ញុំគិតថាវាត្រូវមានការចូលរួមក៏ដូចជាការស្ម័គ្រចិត្តក្នុងការសម្អាតរួមគ្នាបឋានរាល់ថ្ងៃវានៅតាមទីសាធារណៈគឺវាច្រើនខ្លាំងមែនតើក្នុងនោះដែរមេតការរបស់បងនិស្សិតផ្លាស្ទិកហ្នឹងគឺខ្ញុំចូលចិត្តមេតការរបស់គាត់ត្រង់ថាអ្នកដែលគេមើលគាត់ដឹងហើយថាមេតការរបស់បងហ្នឹងគាត់ដើរប្រមូលសម្រាមតាមលូតាមអីដែលវាមើលមកវាអត់ស្អាតទេអ្នកនេះអ្នកដូចស៊ីងឃើញការបៀបខ្ញុំគឺសម្រាមពេញហ្នឹងអញ្ចឹងវាគ្រាន់តែសូម្បីតែយើងអ្នកលេង Minecraft យើងមើលទៅឃើញប្លុកញ៉ៃញ៉ៃហ្នឹងគឺយើងហ្នឹងហើយគឺវាដូចសម្រាមមែនតើហ្នឹងហើយវាញ៉ៃញ៉ៃមែនតើអញ្ចឹងយើងប្រៀបធៀបទៅអាញ៉ៃញ៉ៃទៅនឹងសម្រាមណាយើងសូម្បីយើងអ្នកលេងហ្គេមយើងមានអារម្មណ៍ថាស្មុគស្មាញក្នុងការរៀបចំវាឡើងវិញប្រមុំតែគាត់អ្នករៀបសម្រាមតាមលូទឹកស្អុយអញ្ចឹងវាយើងយល់ណាយើងយល់អារម្មណ៍ថាគាត់ពុះពីកម្រិតណាប្រមុំតែគាត់សម្អាតបានស្អាតស្អាតនៅក្នុងមកបឹងមកទឹកលូហើយវាស្អុយវាកខាច់ចាអញ្ចឹងឯងខ្ញុំឆាត់អត់ទៅគាត់ខ្លាំងមែនតើសម្រាប់ទីវាបាទថាអន្តរជាតិមួយនេះគឺគាត់ deserve ជាមួយនឹងទីវាមួយនឹងតែម្ដងហ្នឹងហើយអូខេអូខេអញ្ចឹងខ្ញុំសូមសួរអត់ទៅកាន់បាទបងប្រុសនិស្សិតផ្លាស្ទិកផងដែរយើងបាទគាត់ចូលរួមទៅលើការថែសាបរិស្ថានក្នុងសង្គមរបស់យើងច្រើនមែនតើហ្នឹងឯងដូចខ្ជូបនិយាយមិញហ្នឹងគាត់បានកាយទឹកលូដែលវាស្ទះសម្រាមនៅតាមលូហ្នឹងគឺគាត់ប្រមូលមកអញ្ចឹងគ្រាយើងសម័យមើលថាយើងទៅលុយទឹកលូចង់ថាឲ្យលុយក៏យើងមិនទៅហឹងតែគាត់ស្ម័គ្រចិត្តណាយើងបាទគាត់ស្ម័គ្រចិត្តអញ្ចឹងហើយខ្ញុំសរសើរទឹកចិត្តគាត់ខ្លាំងមែនតើអញ្ចឹងសូមសួរអត់ទៅកាន់បងប្រុសនិស្សិតផ្លាស្ទិកឲ្យសូមឲ្យគ្រាយើងគ្រប់ត្រទៅលើទង្វើរបស់គាត់ទាំងអស់គ្នាបាទអញ្ចឹងខ្ជូបល្អមែនតើអូចេះហៅគំនិតជាទៅគ្នាអញ្ចឹងល្អណាស់ថ្ងៃនេះចេះហៅគំនិតសេសេគ្នាបាទល្អមែនតើអត់ជន់គ្នានេះបាទគំនិតល្អល្អមែនតើអញ្ចឹងសម្រាប់ខ្ជូបគំនិតនេះក៏ខ្ញុំគិតថាល្អដែរអញ្ចឹងសម្រាប់បន្ទូគឺខ្ញុំឲ្យរហូតទៅដល់10បន្ទូដែរទៅចុះមកដល់ការថែរក្សាបឋមបន្ទាប់គឺការថែរក្សាបរិស្ថានរបស់ Bacon is King យ៉ា Hello Bacon Hello បងអូអីគេដែរនឹងអូនណាសត្វតាមានសេចក្ដីຕົកមានអីចំសិសអីដូចលោកគ្រូហ៎លោកគ្រូមែនលោកគ្រូមែនលោកគ្រូបងលោកគ្រូអូងាយនឹងទៅលោកគ្រូអូអញ្ចឹងក៏បរៀនអីគេនេះមានក្តារគៀនមានអីមានຕົកមានអីអូនេះកូនសិស្សគាត់នេះយើងមកអូកូនកូនចូលរៀនកូនសុំចូលរៀនសុំលោកគ្រូចូលរៀនទាំងឡាយអូខេអញ្ចឹងឥឡូវនេះគាត់កំពុងតែបរៀនពីអីដែរបាទខ្ញុំសួរគាត់សិនមើលឥឡូវលោកគ្រូបរៀនសោះនឹងបរៀនពីអីដែរបងរៀនអំពីការថែរក្សាបរិស្ថានអូបរៀនពីការថែរក្សាបរិស្ថានអូអញ្ចឹងកំពុងបរៀនសោះកំពុងបរៀនអីដឹងថាយើងគួរថែរក្សាបរិស្ថានបែបម៉េចបែបម៉េចអញ្ចឹងហ៎ហើយបងហ្នឹងហើយអូល្អល្អល្អបន្ទាប់ពីយើងថែរក្សាបរិស្ថានជុំគ្នាអស់ហើយយើងត្រូវអប់រំទៅកាន់មនុស្សជុំវិញខ្លួនយើងមកគួរតែអប់រំពួកគាត់មកជាពិសេសកូនក្មេងឲ្យពួកគាត់ដឹងអំពីអត្ថប្រយោជន៍នៃការថែរក្សាបរិស្ថានហើយយើងគួរតែ
ថែរក្សាបរិស្ថានអីបែបម៉េចបែបម៉េចអញ្ចឹងណាគ្នាយើងបាទអញ្ចឹងល្អមែនទែនណាអូកូនសិស្សក៏ចេះព្រៀមព្រៀមណែបោះបាទអង្គុយក៏ក៏បោះដីបោះសំរាមដែរណែអត់ទេបងអត់ទេថ្ងៃហ្នឹងវេនវេនបោះថ្នាក់ខ្ញុំអូវេនបោះថ្នាក់អូវេនបោះថ្នាក់អូខេគេនោះគេបោះថ្នាក់ពេញហ្នឹងណែអូគ្រូអីជួយបោះសិស្សអញ្ចឹងសិស្សបោះឡើងពេញហ្នឹងអត់គ្រូជួយបោះសិស្សឲ្យសិស្សបោះសិស្សចេះអូឲ្យសិស្សបោះឲ្យសិស្សចេះអូអូនេះគម្រានប៉ិនប្រកាសមែនយើងមកគឺឲ្យធ្វើឲ្យខ្លួនឯងអញ្ចឹងមកសិស្សចាប់ចេះអូខេអញ្ចឹងល្អមែនទេបាទកំណត់នេះខ្ញុំគិតថាល្អតើយើងអញ្ចឹងយើងគួរតែបរៀនកូនក្មេងឬមួយក៏បងប្អូនរបស់យើងឯងគាត់ថែរក្សាបរិស្ថានដែរហ្នឹងហើយអញ្ចឹងឧទាហរណ៍ថាយើងអ្នកថែដល់ពេលពួកគាត់ក្មេងក្មេងពួកគាត់អត់ដឹងទេពួកគាត់ដឹងតើញ៉ាំឲ្យបោះទៅពីទៅពីលេងអីឲ្យបោះទៅពីទៅពីអញ្ចឹងគឺបំពុលបរិស្ថានឲ្យប្រប៉ាក់ទៅយើងអ្នកសម្អាតទៀតហ្នឹងហើយអញ្ចឹងគួរតែបរៀនពួកគាត់ឲ្យបានល្អដូចគ្នាអញ្ចឹងបេខិនកំណត់មួយនេះគឺបងគ្រប់ត្រអូនហើយសម្រាប់បន្ទូក៏បងឲ្យលហូតទៅដល់10បន្ទូដែរតារាទាំងអស់គ្នាអញ្ចឹងឥឡូវនេះពួកឯងបានឈ្នះទាំងអស់គ្នាតែម្ដងអូខេអញ្ចឹងសម្រាប់លុយសរុបគឺមានលហូតទៅដល់50000រៀលយេអញ្ចឹងពួកឯងអាចចែកគ្នាតាមនឹងបានអូខេអេបងអេបងតារាទាំងអស់គ្នាអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបងជួយជួបគ្នានៅវីដេអូក្រោយ